ការដែលកើតមានឡើងនៅឆ្នាំ1978មានជាច្រើនឥតគណនាប៉ុន្តែខ្ញុំសូមលើកឡើងតែចំណុចសំខាន់ៗមួយចំនួនប៉ុណ្ណោះដើម្បីគូសបញ្ជាក់អំពីការឈានទៅរកទីអវសាននៃរបបខ្មែរក្រហមព្រឹត្តិការណ៍ដែលជាកត្តាកំណត់គឺការប្រែប្រួលនៃការប្រជែងកម្លាំងរវាងមហាអំណាចទាំងពីរគឺសហភាពសូវៀតនិងអាមេរិកដែលកាលនោះជាអ្នកកំណត់ជោគវាសនានៅក្នុងពិភពលោកចំពោះប្រទេសកម្ពុជាផុតពីអាមេរិកទៅគឺក្រោយពីដែលសហរដ្ឋអាមេរិកដកកងទ័ពចេញពីឥណ្ឌូចិនសង្គ្រាមរវាងបងប្អូនកុម្មុយនីសទាំងពីរគឺរវាងចិននិងសហភាពសូវៀតក៏បានចាប់ផ្ដើមបដិវត្តវៀតណាមបានជ្រើសរើសយកទីក្រុងម៉ូស្គូជាបង្អែករីឯប៉ូលពតបានជ្រើសរើសយកទីក្រុងប៉េកាំងជាមេកើយហេតុដូច្នេះហើយបានជាខ្មែរក្រហមដែលស្ថិតនៅក្រោមការដឹកនាំរបស់ប៉ូលពតចាត់ទុកវៀតណាមនិងបណ្ដាប្រទេសហតយេខៃនៃកតិកាសញ្ញាវ៉ាក់សូវីជាសត្រូវដូចគ្នានឹងសហរដ្ឋអាមេរិកដែរប៉ុន្តែអ្នកដឹកនាំរបបកម្ពុជាប្រជាធិបតេយ្យពុំចង់និយាយអំពីទំនាស់ដ៏ធំរវាងចិននិងសូវៀតទេព្រោះជាទំនាស់ដែលកើតឡើងក្នុងពិភពកុម្មុយនីសប្រការដែលគួរឲ្យកត់សម្គាល់គឺថានៅពេលនោះសហភាពសូវៀតជាមហាអំណាច Nuclear Air ដូចអាមេរិកដែរគឺពុំអាចសុខចិត្តបណ្ដោយឲ្យប្រទេសចិនដឹកនាំបដិវត្តកុម្មុយនីសតាមលទ្ធិម៉ៅនិយមនៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍ទេដូចនេះគេត្រូវតែដាក់មូលដ្ឋានឡោមព័ទ្ធជុំវិញប្រទេសចិនខាងប្រទេសចិនអនុវិញគេក៏ពំប្រមចុះញោមនឹងសហភាពសូវៀតជាដាច់ខាតជាហេតុធ្វើឲ្យប៉ុលពតយល់ថាបើមានចិនជាបង្អែកគេអាចវាយទប់ទល់នឹងប្រទេសវៀតណាមបានហើយឈានទៅយកទឹកដីខ្មែរដែលវៀតណាមបានជ្រាបយកកាលពីចុងសតវត្សទី17បានទៀតផងយោងទៅតាមការស្រាវជ្រាវមួយរបស់ហៅជាណាដែលមានចំណងជើងថាលេខគឺជាកម្ពុជាឬកុងសូនៃប្រទេសកម្ពុជាប៉ុលពតបានអនុវត្តគោលដៅនេះតាំងពីឆ្នាំ1975មកទល់ឆ្នាំ1978កងទ័ពខ្មែរក្រហមក្រោមបញ្ជាការរបស់ប៉ុលពតបានកំទេចទីក្រុងរបស់វៀតណាមចំនួន25ភូមិចំនួន96ជាហេតុធ្វើឲ្យប្រជាជនចំនួន 257,000 នាក់គ្មានជម្រកនៅទីបំផុតនៅថ្ងៃ3វិច្ឆិកាឆ្នាំ1978ប្រទេសវៀតណាមដែលកាលពីពេលតស៊ូប្រឆាំងនឹងអាមេរិកធ្លាប់បានទទួលជំនួយពីប្រទេសចិនក៏បានសម្រេចទទួលជំនួយគ្រប់បែបយ៉ាងពីសហភាពសូវៀតវិញរួមបញ្ចូលទាំងជំនួយយោធាផងទៀតនៅក្នុងសន្ធិសញ្ញាចុះហត្ថលេខានាថ្ងៃ3វិច្ឆិកានោះប្រទេសទាំងពីរបានសន្យាថានឹងជួយគ្នានៅក្នុងករណីនៃប្រទេសណាមួយត្រូវគេឈ្លានពានមុននឹងឈានទៅនិយាយអំពីការវាយលុកប្រទេសកម្ពុជានៅចុងឆ្នាំ1978និងដើមឆ្នាំ1979ដោយកងទ័ពវៀតណាមខ្ញុំសូមវិលមកមើលសភាពការណ៍នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យម្ដងទៀតជាពិសេសការបាក់បែកផ្ទៃក្នុងដែលបណ្ដាលមកពីទំនាស់រវាងបដិវត្តកុម្មុយនីសចិននិងបដិវត្តរបស់សហភាពសូវៀតហើយដែលបានក្លាយទៅជាទំនាស់រវាងបដិវត្តកុម្មុយនីសខ្មែរនិងបដិវត្តកុម្មុយនីសវៀតណាមដែរដោយយើងបានដឹងរួចមកហើយចាប់តាំងពីឆ្នាំ1977មកប៉ុលពតបានស្រាវជ្រាវរកអ្នកដែលប៉ុលពតសង្ស័យថាជាដៃជើងរបស់វៀតណាមយកទៅដាក់គុកឬសម្លាប់ចោលតែម្ដងប៉ុន្តែអ្នកដែលជាប់សង្ស័យថាជាចៅបុរសរបស់អាមេរិកក៏ត្រូវប៉ុលពតយកទៅប្រហារជីវិតចោលឬញាត់បញ្ចូលគុកទួលស្លែងដូចគ្នាអញ្ចឹងដែរនិយាយរួមគឺមានន័យថាខាងណាក៏ដោយឲ្យតែគ្មានគំនិតត្រូវនឹងខ្លួនសុទ្ធតែជាសត្រូវទាំងអស់បើគេយល់ថាអ្វីមួយត្រូវហើយគឺអ្នកដែលយល់ផ្ទុយពីនោះសុទ្ធតែខុសទាំងអស់គឺពុំព្រមខិតខំរកសច្ចធម៌ខ្ពង់ខ្ពស់ឬភាពសច្ចានុមត្តអ្វីទាំងអស់នៅអំឡុងឆ្នាំ1977កម្មាភិបាលជាន់ខ្ពស់ជាច្រើនបានត្រូវចាប់ខ្លួនឬសម្លាប់ចោលតែម្ដងនៅថ្ងៃ25មករាកុយធួនរដ្ឋមន្ត្រីហិរញ្ញវត្ថុនិងពាណិជ្ជកម្មបានត្រូវចាប់ខ្លួនមួយថ្ងៃបន្ទាប់មកគឺទូចភឿនរដ្ឋមន្ត្រីសាធារណការនៅខែកុម្ភៈដល់វិញរដ្ឋមន្ត្រីម្នាក់ទៀតគឺសឿឌៀមប
កឆាយអតីតប្រធានសមាគមមិត្តភាពចិនខ្មែរក៏បានត្រូវចាប់ខ្លួនដែរគឺត្រូវចាប់នៅថ្ងៃ14មីនាបន្ទាប់មកទៀតហ៊ូនឹមរដ្ឋមន្ត្រីក្រសួងឃោសនាការបានត្រូវចាប់បញ្ជូនទៅគុកទួលស្លែងនៅថ្ងៃ6កក្កដាគឺចាប់ខ្លួនក្រោយទៀវអើបន្តិចព្រោះទៀវអើត្រូវចាប់ខ្លួននៅថ្ងៃ6មិថុនាគឺនៅពេលនោះហើយដែលអនាគតនាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែនបានភៀសខ្លួនចូលព្រៃជាមួយលោកអឹងផនថ្ងៃ20មិថុនាអ្នកទាំងពីររស់នៅក្នុងព្រៃអស់រយៈពេលជាច្រើនខែមុននឹងរត់ទៅដល់ប្រទេសវៀតណាមដោយអស់ពេលវេលាខ្ញុំសូមស្ទះត្រង់នេះសិនចុះហើយនឹងនិយាយរៀបរាប់បន្តទៅទៀតនៅសប្តាហ៍ក្រោយនៅថ្ងៃ2ធ្នូឆ្នាំ1978ខ្មែរក្រហមដែលបះបោរប្រឆាំងនឹងប៉ុលពតបានមកជួបជុំគ្នានៅស្នួលដើម្បីបង្កើតរណសិរ្សមួយមានឈ្មោះថារណសិរ្សសង្គ្រោះជាតិកម្ពុជារណសិរ្សនេះដែលស្ថិតនៅក្រោមការដឹកនាំរបស់លោកហេងចម្រិនជាការផ្ដុំកម្លាំងនៃជនកុម្មុយនីស្តខ្មែរ4ក្រុមគឺក្រុមខ្មែរក្រហមនៅបូព៌ាពូលគឺក្រុមហេងចម្រិនជាស៊ីមហ៊ុនសែនក្រុមរបស់ប៊ូថងដែលបានធ្វើការបះបោរប្រឆាំងនឹងប៉ុលពតនៅផ្នែកអេសាននៃប្រទេសកម្ពុជានិងក្រុមរបស់សៃភូថងទាបាញ់ចារៀងដែលស្ថិតនៅជិតព្រំប្រទល់ថៃរីឯក្រុមទី4គឺក្រុមរបស់ប៉ែនសូវណ្ណរស់សម័យជាសុតកែចិន្តាដែលតាំងពីឆ្នាំ1954មកបានទទួលការហាត់វឹកវើនយោធានៅប្រទេសវៀតណាម23ថ្ងៃក្រោយការបង្កើតរណសិរ្សនេះហើយមួយថ្ងៃក្រោយពេលដែលអ្នកកាសែតអាមេរិកពីររូបគឺលោកស្រីអេលីសាបេតបេកឺនិងទូតម៉ាន់បានដឹកសពលោកម៉ាក់ខុមខាត់វែលចេញពីប្រទេសកម្ពុជាកងទ័ពវៀតណាមចំនួន14កងពល14 division គឺប្រមាណ100,000នាក់បានធ្វើការវាយប្រហារយ៉ាងសន្ធាប់ទៅលើប្រទេសកម្ពុជាការវាយលុកនេះមានទ្រង់ទ្រាយដល់ធំមហិមាព្រោះមានទាំងយន្តហោះឧទ្ធម្ភាគចក្រកងកំភឿងធំព្រមទាំងរថក្រោះសូវៀតដែលអាចទប់ទល់បានដោយស្រួលនឹងគ្រាប់ B-40 របស់ខ្មែរក្រហមកងទ័ពខ្មែរក្រហមបានប្រយុទ្ធតទល់យ៉ាងស្វិតស្វាញប៉ុន្តែដោយកំទេចរថក្រោះសូវៀតដោយគ្រាប់ B-40 មិនបានយោធាខ្មែរក្រហមខ្លះក៏បាក់ទឹកចិត្តរត់ចោលជួរតែម្ដងកងទ័ពវៀតណាមបានវាយសម្រុកចូលទៅក្នុងទឹកដីកម្ពុជាជាច្រើនចំណុចដោយកាត់ផ្ដាច់កងទ័ពខ្មែរក្រហមជាកងកងដាច់ទំនាក់ទំនងគ្នាអស់នៅថ្ងៃ29ធ្នូឆ្នាំ1978ដល់ដែរនោះប៉ុលពតបានប្រកាសប្រាប់គណៈប្រតិភូកាណាដាថាកងទ័ពវៀតណាមកំពុងតែទទួលបរាជ័យមួយដ៏ធំគឺនៅពេលនោះហើយដែលប៉ុលពតបានដឹងថាកងទ័ពកតិកាសញ្ញាវ៉ាក់សូវីបានសម្រេចគាំទ្រវៀតណាមយ៉ាងពេញទំហឹងនៅថ្ងៃ1មករាឆ្នាំ1979គេឮស្នូការបាញ់គ្នាយ៉ាងខ្ទរខ្ទារនៅទីក្រុងភ្នំពេញនៅពេលព្រឹកថ្ងៃ2មករាកងកម្លាំងដូពិសេសវៀតណាមបានឆ្លងទន្លេមេគង្គតាមកាណូតពងដើម្បីមករំដោះសម្ដេចនរោត្តមសីហនុប៉ុន្តែកងទ័ពខ្មែរក្រហមបានធ្វើការទប់ទល់យ៉ាងពេញទំហឹងហើយបានដឹកអតីតព្រះប្រមុខរដ្ឋខ្មែរទៅលាក់ទុកនៅខេត្តបាត់ដំបងជាបន្ទាន់បន្ទាប់ពីបានត្រូវពួកខ្មែរក្រហមយកមកដាក់នៅផ្នែកពាយ័ព្យនៃប្រទេសកម្ពុជាសម្ដេចនរោត្តមសីហនុទ្រង់គង់នៅទីនោះអស់រយៈពេល3ថ្ងៃមុននឹងយាងត្រឡប់មកទីក្រុងភ្នំពេញវិញនៅថ្ងៃ5មករានៅពេលដល់ដែរនោះកងទ័ពវៀតណាមបានវាយយកខេត្តចំនួន7គឺខេត្តដែលស្ថិតនៅផ្នែកបូព៌ានៃទន្លេមេគង្គនៅថ្ងៃដ៏ដែរសម្ដេចនរោត្តមសីហនុយាងមកដល់ភ្នំពេញប៉ុលពតបានថ្លែងសង្កថាមួយថ្កោលទោសសហភាពសូវៀតយ៉ាងខ្លាំងនៅពេលល្ងាចថ្ងៃដ៏ដែរនោះគឺថ្ងៃ5មករាខៀវសំផនបានទៅជួបសម្ដេចនរោត្តមសីហនុហើយទូលព្រះអង្គថាប៉ុលពតសូមយាងព្រះអង្គទៅសោយទឹកតែនៅវិមានរដ្ឋាភិបាលពេលដែលរថយន្តមគ្គសដេះមួយដឹកនាំសម្ដេចនរោត្តមសីហនុទៅដល់វិមានរដ្ឋាភិបាលប៉ុលពតបានចេញមកទទួលព្រះអង្គដោយលំអោនកាយបន្តិចផងដែរយោងទៅតាមការកត់សម្គាល់របស់សម្ដេចនរោត្តមសីហនុហើយដែលណៃយ៉ិនចិនដាបានយកមកសរសេរបន្ទាប់មកប៉ុលពតជាមនុស្សកំរោលក៏ពិតមែន
ប៉ុន្តែហាក់បីដូចជាមិនស្អប់ព្រះអង្គប៉ុន្មានទេការសន្ទនារវាងប៉ុលពតនិងសម្ដេចនរោត្តមសីហនុបានប្រព្រឹត្តទៅអស់រយៈពេល4ម៉ោងដោយមានទឹកក្រូចជាភេសជ្ជៈកំដរគឺមិនមែនទឹកតែទេម្ដងនេះប៉ុលពតប្រើពាក្យប្រកាសណាដើម្បីនិយាយទៅរកសម្ដេចនរោត្តមសីហនុបន្ទាប់ពីបានសូមទោសព្រះអង្គអំពីការដែលខ្លួនពុំបានជួបព្រះអង្គនៅពេលមុនប៉ុលពតបានស្នើសុំឲ្យសម្ដេចនរោត្តមសីហនុយាងទៅអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កដោយឆ្លងកាត់ទីក្រុងប៉េកាំងប៉ុលពតបានស្នើសុំឲ្យសម្ដេចនរោត្តមសីហនុយាងទៅថ្កោលទោសពួកធានពៀនទឹកដីខ្មែរហើយការពាររបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងពេលជាមួយគ្នានោះនៅថ្ងៃ6មករាឆ្នាំ1979នោះយន្តហោះប្រតិកម្មចិនមួយបានមកទទួលសម្ដេចនរោត្តមសីហនុព្រមទាំងអ្នកហែហមព្រះអង្គយកទៅទីក្រុងប៉េកាំងខ្ញុំសូមស្ទះតង់នេះសិនចុះហើយនឹងនិទានរឿងនេះបន្តទៀតនៅសប្ដាហ៍ក្រោយនៅថ្ងៃ6មករាឆ្នាំ1979សម្ដេចនរោត្តមសីហនុព្រមទាំងព្រះយាយាមូនីនាថនិងព្រះរាជបុត្រ3អង្គរបស់ព្រះអង្គគឺព្រះអង្គម្ចាស់សីហមុនីនរិន្ទ្រពង្សនិងគិតតារាបានយាងឡើងយន្តហោះនៅស្ថានីយ៍ពោចិនតុងអ្នកដែលហែហមនឹងបានរួមសុខទុក្ខជាមួយព្រះអង្គនៅក្នុងគ្រាដ៏ពិបាកនេះក៏បានត្រូវខ្មែរក្រហមអនុញ្ញាតឲ្យចេញទៅជាមួយព្រះអង្គដែរខៀវសំផនអៀងសេរីនិងឯកអគ្គរដ្ឋទូតចិនក៏បានជូនដំណើរព្រះអង្គមកដល់ចន្ទោយន្តហោះផងទៀតរីឯអ្នកដែលត្រូវជូនដំណើរព្រះអង្គរហូតដល់ទីក្រុងប៉េកាំងគឺលោកយិតឈុនលោកជួនប្រសិទ្ធនិងនាងកញ្ញាពុកមូណាពេលដែលសម្ដេចនរោត្តមសីហនុយាងមកដល់ទីក្រុងប៉េកាំងលោកតេងឆាវពីងអ្នកដឹកនាំខាងថ្មីនៃសាធារណរដ្ឋប្រជាមានិតចិនបានអញ្ជើញមកទទួលព្រះអង្គដោយផ្ទាល់នៅប្រលានយន្តហោះនៅក្នុងព្រះទីនាំងរីមូស៊ីនខ្មៅដែលដឹកនាំព្រះអង្គមកទីក្រុងលោកតេងឆៅពីងបានសារភាពថាលោកពំពេញចិត្តសោះនឹងរបៀបដែលអ្នកដឹកនាំខ្មែរក្រហមបានប្រព្រឹត្តទៅលើព្រះអង្គគឺអេតិយាបទមួយដែលមិនស័ក្តិសមនឹងស្មារតីស្នេហាជាតិរបស់ព្រះអង្គបន្តិចបន្តួចឡើយតាំងនាមឲ្យសាធារណរដ្ឋប្រជាមានិតចិនលោកតេងឆៅពីងបានសូមព្រះរាជាទានទូសពីព្រះសម្ដេចនរោត្តមសីហនុសូមកត់សម្គាល់ថាលោកតេងឆៅពីងក៏ដូចជាលោកលីឆៅជីអញ្ចឹងដែរបានត្រូវរបបម៉ៅនិយមធ្វើទារុណកម្មយ៉ាងក្រំក្រៀមទម្រាំប្រទេសចិនបានរកផ្លូវត្រូវដល់សម្ញឃើញវិញនៅក្នុងសៀវភៅមួយដែលសម្ដេចនរោត្តមសីហនុទ្រង់បាននិពន្ធផ្ទាល់ព្រះអង្គគឺសៀវភៅដែលមានចំណងជើងថា Prisonnier des Khmer Rouge ឬអ្នកទោសរបស់ខ្មែរក្រហមសម្ដេចនរោត្តមសីហនុបានរៀបរាប់យ៉ាងពិស្ដារអំពីបដិសន្ធារកិច្ចរបស់លោកតេងឆៅពីងរីឯអត្ថបទរបស់ខ្ញុំត្រង់ចំណុចនេះក៏ផ្អែកទាំងស្រុងលើឯកសារប្រវត្តិសាស្ត្រដ៏សំខាន់នេះដែរទោះជាយ៉ាងណាក្ដីទោះជាលោកតេងឆៅពីងមិនបានចូលរួមក្នុងការកសាងរបបខ្មែរក្រហមក្ដីក៏ការសុំទោសនេះវាជ្រួសហួសអស់ទៅហើយដែរព្រោះប្រជាជនខ្មែរជិត2លាននាក់នៅក្នុងនោះបញ្ញវន្តសំខាន់សំខាន់និងព្រះរាជវង្សានុវង្សផងដែរបានត្រូវខ្មែរក្រហមធ្វើទារុណកម្មហើយផ្ដាច់ជីវិតយ៉ាងសាហាវព្រៃផ្សៃបំផុតថ្ងៃ7មករាឆ្នាំ1979នោះឯងកងទ័ពវៀតណាមបានចូលទៅដល់ទីក្រុងភ្នំពេញពួកអ្នកដឹកនាំខ្មែរក្រហមបានរត់ចេញពីរដ្ឋធានីខ្មែរតាមរទេះភឿងនិងតាមឧធម្ភាគចក្រឆ្ពោះទៅទល់ដែនថៃប៉ុន្តែនៅក្នុងពេលដ៏ដែរនោះខ្មែរក្រហមខ្លះទៀតបានជំរឿប្រជាជនខ្មែរជាច្រើនពាន់នាក់យកទៅដាក់នៅផ្នែកភាយប់នៃប្រទេសកម្ពុជាផងដែរនៅទីក្រុងភ្នំពេញនៅថ្ងៃបន្ទាប់មកគឺនៅថ្ងៃ8មករាកងទ័ពវៀតណាមបានដាក់របបកុម្មុយនីសមួយទៀតឲ្យមកគ្រប់គ្រងស្រុកខ្មែរមុនដំបូងគឺរដ្ឋាភិបាលបណ្ដោះអាសន្នមួយដែលមានឈ្មោះថាក្រមប្រឹក្សាប្រជាជនបដិវត្តកម្ពុជារីឯអ្នកដឹកនាំសំខាន់សំខាន់គឺបានត្រូវជ្រើសរើសក្នុងចំណោមអតីតកម្មាភិបាលខ្មែរក្រហម
ែលរត់ទៅវៀតណាមនៅឆ្នាំ1977-1978ក្នុងចំណោមជនកុម្មុយនីសផ្សេងៗទៀតនិងជនកុម្មុយនីសខ្មែរដែលទៅរស់នៅវៀតណាមតាំងពីឆ្នាំ1954លោកហេងសំរិនដែលជាអតីតកម្មាភិបាលខ្មែរក្រហមទិសបូព៌ាបានត្រូវតែងតាំងជាប្រធានរដ្ឋាភិបាលបណ្ដោះអាសន្ននោះរីឯលោកប៉ែនសុវណ្ណអ្នកកុម្មុយនីសជើងចាស់មកពីហាណូយបានទទួលមុខនាទីជាអនុប្រធានក្រុមប្រឹក្សាប្រជាជនបដិវត្តកម្ពុជារីឯសមាជិកផ្សេងៗទៀតនៃរដ្ឋាភិបាលបណ្ដោះអាសន្ននោះដែលគាំទ្រដោយកងទ័ពវៀតណាមមានជាអាតលោកជាស៊ីមរដ្ឋមន្ត្រីមហាផ្ទៃលោកហ៊ុនសែនរដ្ឋមន្ត្រីការបរទេសលោកកែចន្ទារដ្ឋមន្ត្រីឃោសនាការនិងវប្បធម៌លោកចាន់វ៉ែនរដ្ឋមន្ត្រីអប់រំជាតិលោកនូបេងរដ្ឋមន្ត្រីសុខាភិបាលលោកមុកសកុនរដ្ឋមន្ត្រីសេដ្ឋកិច្ចរដ្ឋមន្ត្រីមួយចំនួនទៀតបានត្រូវតែងតាំងបន្ថែមនៅថ្ងៃ14តុលាឆ្នាំ1979ដល់ដែរនៅថ្ងៃ8មករាគឺនៅពេលដែលរដ្ឋាភិបាលបណ្ដោះអាសន្នគ្រប់គ្រងដោយកម្លាំងកងទ័ពវៀតណាមត្រូវតែងតាំងនៅទីស្នាក់ការអង្គការសហប្រជាជាតិទីក្រុងញូវយ៉កឯនោះសម្ដេចនរោត្តមសីហនុតាំងនាមឲ្យរបបកម្ពុជាប្រជាធិបតេយ្យបានធ្វើការតវ៉ាកោតទូការធានពីនរបស់កងទ័ពវៀតណាមទៅទឹកដីខ្មែរនៅទីក្រុងប៉េកាំងឯណូវិញលោកអៀងសេរីបានទទួលប្រាក់ពីចិនចំនួន5លានដុល្លារដើម្បីបន្តការតស៊ូដេញកងទ័ពវៀតណាមពីទឹកដីកម្ពុជាខ្ញុំសូមស្ទះត្រង់លិសិនចុះហើយនឹងបរិយាយអំពីព្រឹត្តិការណ៍នេះបន្តទៀតនៅសប្តាហ៍ក្រោយព្រឹត្តិការណ៍ថ្ងៃ7មករាឆ្នាំ1979នៅប្រទេសកម្ពុជាបានត្រូវអ្នកវិភាគប្រវត្តិសាស្ត្រនិងនយោបាយបកស្រាយខុសៗពីគ្នាប៉ុន្តែអ្វីដែលគេពុំអាចប្រកែកបានគឺការវាយប្រហារយោធានៃប្រទេសវៀតណាមទៅលើប្រទេសកម្ពុជាហើយដាក់របបនយោបាយមួយដែលរណបនឹងកងទ័ពរបស់ខ្លួនជំនួសតែម្ដងគឺនៅក្នុងនេះហើយដែលនៅថ្ងៃ13មករាឆ្នាំដដែលនោះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទាមទារឲ្យកងទ័ពបរទេសដែលចូលធានពៀនស្រុកខ្មែរដកចេញជាបន្ទាន់ហើយត្រូវបង្ខំចិត្តទទួលស្គាល់របបខ្មែរក្រហមចំពោះអ្នកទទួលរងគ្រោះដោយរបបខ្មែរក្រហមនេះជាបញ្ហាមួយដ៏ស្មុគស្មាញព្រោះបើរបបប៉ុលពតមិនត្រូវរលំរងាយទេនោះប្រជាជនខ្មែរនឹងត្រូវរងគ្រោះនៅក្នុងរបបនេះបន្តទៅទៀតដោយយល់ច្បាស់អំពីលក្ខណៈខុសច្បាប់នៃការធានពីនេះកងទ័ពវៀតណាមក៏បានសាករបងរំដោះសម្ដេចនរោត្តមសីហនុដែរប៉ុន្តែទីក្រុងប៉េកាំងបានរំដោះព្រះអង្គយកទៅមុនបាត់ទៅគេអាចសន្និដ្ឋានបានថាបើទីក្រុងហាណូយរំដោះអតីតប្រមុខរដ្ឋខ្មែរបាននៅថ្ងៃ7មករាសភាពការណ៍នាពេលនោះប្រហែលជាអាចមានលក្ខណៈផ្សេងព្រោះថាទោះជាស្ថិតនៅខាងបកសម្ព័ន្ធយោធាខាងណាក្ដីសម្ដេចនរោត្តមសីហនុនៅតែជាអ្នកតំណាងនិត្យានុគោលភាពនៃរដ្ឋខ្មែរដដែលប៉ុន្តែនេះក៏ជាចំណុចមួយដ៏ស្មុគស្មាញដែរព្រោះសម្ដេចនរោត្តមសីហនុបានត្រូវរបបអឿនណុលដែលទទួលស្គាល់ដោយអង្គការសហប្រជាជាតិបានទម្លាក់ព្រះអង្គពីអំណាចតាំងពីថ្ងៃ18មីនាឆ្នាំ1970មកឯនោះតាមការពិតទៅគឺជាការប្រជែងកម្លាំងអន្តរជាតិតែប៉ុណ្ណោះនៅចំពោះមុខការពង្រីកឥទ្ធិពលរបស់វៀតណាមនិងសូវៀតនៅក្នុងតំបន់ជាពិសេសនៅកម្ពុជាបច្ចុប្បន្នប្រទេសដែលនៅពេលនោះជាសត្រូវនឹងសូវៀតគ្មានជម្រើសអ្វីក្រៅពីចងសម្ព័ន្ធភាពជាមួយទីក្រុងប៉េកាំងទេទោះជាយ៉ាងនេះក្តីក៏សម្ដេចនរោត្តមសីហនុបានសាកល្បងរកជំហរនយោបាយមួយថ្មីទៀតជាមួយអាមេរិកសិនដែរនៅថ្ងៃ14មករាគឺនៅពេលដែលព្រះអង្គយាងទៅធ្វើអន្តរាគមន៍នៅអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កសម្ដេចនរោត្តមសីហនុបានសាកល្បងរត់ចេញពីពួកខ្មែរក្រហម
ប៉ុន្តែទោះបីព្រះអង្គបានគេចផុតពីក្រញាំពួកនេះក្តីក៏សហរដ្ឋអាមេរិកមិនហ៊ានទទួលរក្សាទុកព្រះអង្គដែរដោយខ្លាចខូចសម្ព័ន្ធភាពជាមួយចិននៅចុងខែកុម្ភៈឆ្នាំ1979ដល់ដែរលោកតេងសៅពីងបានយាងសម្ដេចនរោត្តមសីហនុឲ្យទៅគង់នៅទីក្រុងប៉េកាំងវិញវាយកប្រទេសកម្ពុជាបាននៅថ្ងៃ7មករាឆ្នាំ1979ទីក្រុងប៉េកាំងបានផ្ដល់ជំនួយ $1,000,000ទៅឲ្យពួកខ្មែរក្រហមដើម្បីបន្តការតស៊ូដេញកងទ័ពវៀតណាមចេញពីប្រទេសកម្ពុជានេះបើយោងតាមលោកណៃយ៉ាន់ចន្ទាដែលបានធ្វើការវិភាគមួយយ៉ាងពិស្ដារនៅក្នុងទស្សនវិដ័យ Politique étrangère របស់វិទ្យាស្ថានបារាំងខាងទំនាក់ទំនងអន្តរជាតិចេញផ្សាយនៅខែមេសាឆ្នាំ1989ព្រោះតែការប្រទាញប្រទង់គ្នារវាងចិននិងសហភាពសូវៀតនេះអ្នកនយោបាយនិងបញ្ញវន្តខ្មែរត្រូវប្រឈមមុខដាក់គ្នារហូតគឺគ្មានអ្នកណាអាចឈរកណ្ដាលបានទេជាពិសេសចំពោះអ្នកដែលចង់បានអំណាចឬមានទួនាទីនយោបាយអ្វីមួយរីឯសមាជិកនៃក្រុមបកពួកនីមួយនីមួយក៏មានលក្ខណៈដ៏ចម្លែកទៀតផងម្ខាងមានចិនមានខ្មែរក្រហមមានអ្នកប្រជាធិបតេយ្យឬអ្នកប្រចាំប្រទេសរៀងរំគ្នាម្ខាងទៀតមានសូវៀតមានវៀតណាមហើយមានពួកខ្មែរក្រហមមួយផ្នែកផងដែរក្រុមនីមួយនីមួយអូសទាញប្រជាជនបញ្ញវន្តខ្មែរឲ្យគាំទ្រគេរៀងរៀងខ្លួនក្រុមទាំងពីរនេះជាប្រតិចផ្ដាសាគ្នាហើយស្អប់ខ្ពើមគ្នារហូតមកទល់នឹងពេលបច្ចុប្បន្ននេះនេះជាទំព័រប្រវត្តិសាស្ត្រមួយដ៏ខ្មៅងងឹតនិងប្រកបទៅដោយគ្រោះថ្នាក់បើខាងណាឈ្នះខាងនោះជាអ្នកត្រូវហើយអ្នកចាញ់ត្រូវគេយកទៅធ្វើបាបធ្វើទារុណកម្មតាមរយៈទំព័រប្រវត្តិសាស្ត្រនេះគេអាចសន្និដ្ឋានថាដរាបណាអ្នកដឹកនាំខ្មែរនៅតែរណបខាងនេះឬខាងនោះពូគឺគ្មានឯករាជ្យគ្រប់គ្រងគ្មានការបដូរចង្កូតប្រទេសតាមរយៈការបោះឆ្នោតតាមបែបបទប្រជាធិបតេយ្យពិតប្រាកដនោះទេហើយជាពិសេសមានអ្នកអាភៀក្រិតនោះទេប្រជាជនខ្មែរពុំអាចចេញផុតពីសោកញាតកម្មបានឡើយខ្ញុំសូមស្គះត្រង់នេះសិនចុះហើយនឹងនិយាយអំពីទំនាស់នេះបន្តទៀតនៅសប្តាហ៍ក្រោយនៅពេលដែលពួកខ្មែរក្រហមបាក់ទ័ពនៅឆ្នាំ1979ហើយទៅតាំងទីនៅក្នុងព្រៃដែលស្ថិតនៅជាយដែនប្រទេសថៃគេក៏បានកេណ្ឌប្រជាជនខ្មែរជាច្រើនម៉ឺនអ្នកទៅជាមួយផងដែរបន្ទាប់ពីបានទទួលជំនួយសារជាថ្មីទៀតពីប្រទេសចិនព្រមទាំងជំនួយដ៏ក្រាស់ក្រៅពីសហរដ្ឋអាមេរិកជាពិសេសបន្ទាប់ពីបានត្រូវមហាវណិមាតអង្គការសហប្រជាជាតិសម្រេចទទួលស្គាល់ថាកងទ័ពខ្មែរក្រហមជាកងទ័ពដែលមានកម្លាំងគ្រប់គ្រាន់សម្រាប់ដេញកងទ័ពវៀតណាមពីទឹកដីខ្មែរប្រទេសកម្ពុជាបានក្លាយទៅជាសមរភូមិសាជាថ្មីទៀតគេអាចនិយាយបានថានៅពេលនោះខ្មែរក្រហមបានបែកគ្នាជាពីរក្រុមក្រុមមួយដឹកនាំដោយហ៊ីងសំរិនប៉ែនសុវណ្ណមានប្រទេសវៀតណាមនិងសហភាពសូវៀតជាបង្អែកក្រុមខ្មែរក្រហមមួយទៀតដឹកនាំដោយប៉ុលពតអៀងសារីមានប្រទេសចិនប្រទេសថៃសង្ហបុរីនិងសហរដ្ឋអាមេរិកជាបង្អែករីឯប្រជាជនខ្មែរវិញក៏ត្រូវជ្រើសរើសរវាងបកសម្ព័ន្ធធំៗទាំងពីរនេះដែរនៅថ្ងៃ3សីហាឆ្នាំដល់ដែរនោះអង្គការ CECR និង UNICEF បានប្រកាសប្រាប់ពិភពលោកទាំងមូលឲ្យដឹងថាប្រជាជនកម្ពុជាចំនួន 2.5 លាននាក់បាក់កម្លាំងទ្រុឌទ្រោមយ៉ាងខ្លាំងបន្ទាប់ពីបានរស់នៅអស់រយៈពេលជាង3ឆ្នាំនៅក្រោមរបបខ្មែរក្រហមពីថ្ងៃ15រហូតដល់ថ្ងៃ19សីហាខែដល់ដែរខាងរបបហេងចម្រិនអនុវិញគេបានបើកតុលាការមួយដើម្បីកាត់ទោសប៉ុលពតនិងអៀងសារីដោយកំបាំងមុខនៅចុងខែសីហាឆ្នាំ1979គុងស៊ីឡូអតីតអនុសេនីយ៍ឯកនៃកងនាវាចរខ្មែរម្នាក់ព្រមទាំងលោកញ៉ាំសុផុនអតីតនាយទាហានឆាត់យងខ្មែរម្នាក់ទៀតបានបង្កើតចលនារំដោះជាតិកម្ពុជាមួយនៅស្រុកសៀងនៅក្នុងខេត្តបាត់ដំបងចលនានោះដែលមានឈ្មោះថាមូលីណាកា
មាននីនាការគាំទ្រសម្តេចនរោត្តមសីហនុ មួយសប្តាហ៍ក្រោយការកកើតនៃចលនាមូលីនាការនេះពួកខ្មែរក្រហមចង់គ្រប់គ្រងចលនាខ្មែរទាំងអស់ដែលប្រឆាំងនឹងរបបហេងសំរិនដោយបង្កើតរណសិរ្សស្នេហាជាតិប្រជាធិបតេយ្យមួយគឺនៅពេលមួយដែលប្រជាជនខ្មែរជាច្រើនពាន់នាក់បាននាំគ្នារត់មកដល់ប្រទេសថៃនៅក្នុងតំបន់ត្រាប្រយ៉ាខាងជើងអរញ្ញប្រទេសដើម្បី កសាងរបបកុម្មុយនីសមួយថ្មីទៀតនៅប្រទេសកម្ពុជាប៉ែនសូវាន់អ្នកដឹកនាំបកកុម្មុយនីសខ្មែរនៃរបបហេងសំរិនបានអញ្ជើញទៅជួបលោកប្រេសណេវនៅទីក្រុងមូស្គូជំរុំចំនួន13បានត្រូវបើកឡើងនៅតាមព្រំប្រទល់និងនៅលើទឹកដីថៃដើម្បីទទួលជន់ភៀសសង្គ្រាមចំនួន ប្រមាណទំនោះរវាងជនកុម្មុយនីសខ្មែរនៅក្នុងស្រុកនិងជនកុម្មុយនីសខ្មែរមកពីវៀតណាមក្តីចំពោះខ្មែរក្រហមដែលបះបោប្រឆាំងនឹងប៉ុលពតគេចង់មិនថយការគៀបសង្កត់ត្រួតត្រារបស់វៀតណាមប៉ុន្តែបើនឹងរត់ចូលខ្មែរក្រហមខាងប៉ុលពតវិញក៏ពុំកើតទៅទៀតហើយបើគ្មានការគ្រប់គ្រងពីវៀតណាមនិងសហភាពសូវៀតទេនោះពួកគេក៏នឹងត្រូវពួកប៉ុលពត ព្រមទាំងចលនារំដោះទាំងមូលយកទៅកាត់ទោសពីបទចូលដៃយួនជាពំខានព្រោះប៉ុលពតជាអ្នកដឹកនាំកងទ័ពដ៏សំខាន់នៅរណសិរ្សម្ខាងទៀតដូច្នេះឃើញថាខាងរបបហេងសំរិនគេគ្មានជំរឿសអ្វីទៀតក្រៅពីការពង្រឹងជំហររបស់គេជាមួយប្រទេសវៀតណាមនិងសហភាពសូវៀតទេប្រសិនណាជាគ្មានរណសិរ្សវាយប្រហារដេញកងទ័ពវៀតណាមទេនោះ វៀតណាមក៏ពំងាយដកកងទ័ពចេញពីកម្ពុជាដែរប៉ុន្តែបើយើងទៅតាមមតិខ្លះទៀតបើគ្មានសហភាពសូវៀតជាបង្អែកទេកងទ័ពវៀតណាមក៏ពំអាចឈរជើងនៅទឹកដីខ្មែរបានដែរបើគុំតែសហភាពសូវៀតរលំរងាយបាត់ទៅនោះគ្មានថ្ងៃណាដែលប្រទេសកម្ពុជាអាចរំដោះពីវៀតណាមបានទេទោះបីកម្លាំងផ្ទៃក្នុងខិតខំឬបំរះយ៉ាងណាក្តី ในขนงการในนี้สังเครียมโรเวียนขมายนังขมายโรเวียงเจนนังประจังมาปฏิหนึ่งเวียดนามสหภาพโซเวียตเจ๊ะแต่บรรทัดตัวเตียดมีนไทยจบขยมซ้อมเสียตรองในสังจ๊อหอยขยมนังนิเยออมปีปัญหานี้บรรทัดตัวเตียดในสัปดาห์ก่อนการประยุทธ์รบดอกตึกใดขมายปีกองตัวเวียดนามได้บานจับดาวพิชนะ 1974ที่สังเครียมมวยดอทมโรเวียงมหาอำนาจมนุกรมวิเชียแต่งปีในเปียนุก គឺมันខុសគ្នាពីការចង់ទស្សវត្ស60មកដល់ឆ្នាំ1973ប៉ុន្មានទេប៉ុន្តែអ្វីដែលខុសប្លែកគឺទំនាស់រវាងមហាប្រទេសកុម្មុយនីសដែលដណ្ដើមទួលនីតិគ្នាដឹកនាំបដិវត្តន៍ហើយដែលបានចូលជ្រៀតជ្រែកក្នុងសង្គ្រាមមនោគមវិជ្ជានេះដែរហេតុដូចនេះហើយបានជាសមាជិកភាពនៃបកសម្ព័ន្ធនីមួយៗមានលក្ខណៈចម្រុះខាងលោកសេរីជាពិសេសសហរដ្ឋអាមេរិក គេចាត់ទុកថាសត្រូវជាមូលដ្ឋានរបស់គេគឺសហភាពសូវៀតហេតុនេះគេសុកចិត្តចង់សម្ព័ន្ធភាពជាមួយចិនសិនទោះជាមានទំនាស់មនោគមវិជ្ជាជាមួយគ្នាក្តីកាលសម័យសង្គ្រាមនៅឥណ្ឌូចិនឆ្នាំ1960មកទល់ឆ្នាំ1970សូវៀតនិងចិនកុម្មុយនីសពួតដៃគ្នាជួយវៀតណាមនិងខ្មែរក្រហម ដើម្បីវាយរំលំរបបសាធារណរដ្ឋខ្មែរគ្រប់គ្រងដោយសហរដ្ឋអាមេរិកនិយាយមួយបែបទៀតគឺមានលក្ខណៈជាសង្គ្រាមមនោគមវិជ្ជាពិតប្រាកដប៉ុន្តែនៅក្នុងសង្គ្រាមដែលចាប់ដើមពីឆ្នាំ1979ប្រទេសចិនបែរមកខាងអាមេរិកវិញដើម្បីវាយប្រទេសវៀតណាមដែលគ្រប់គ្រងដោយសហភាពសូវៀតចំពោះប្រជាជនខ្មែរគេមានការពិបាកយ៉ាងខ្លាំង ព្រោះនៅខាងបកសម្ព័ន្ធណាក៏គេមានបញ្ហាដូចតែគ្នាប៉ុន្តែអ្វីដែលគេមិនអាចទទួលយកបានគឺវត្តមាននៃកងទ័ពវៀតណាមនៅលើទឹកដីខ្មែរទោះជាយ៉ាងនេះក្តីក៏របបហេងសំរិននៅតែខិតខំកសាងប្រទេសកម្ពុជាឡើងវិញសិនដែរព្រោះបញ្ហាដែលសំខាន់គឺធ្វើឲ្យប្រទេសកម្ពុជានិងប្រជាជនខ្មែរ រស់រានមានជីវិតឡើងវិញសិនបន្ទាប់ពីអត់បាយក្រហាយទឹកបាក់កម្លាំងនៅក្រោមរបបខ្មែរក្រហមអស់រយៈពេលជាង3ឆ្នាំ
đam bê chuột chuột hệ thái rích nát sầm bón ở miền đầm nà ca lang vĩnh robot hình sầm rin ban promai promo panh vón để nữ xe sỏi pis gấp một ao chuối co sang rắt âm nhạc thay bố cứ robot của mình đi mua thay tiền còn tại ní mình men chỉ cả nghĩa ruột tỷ tại hệ thái crom ní mua ní mua sách để miền ní nhạc ca mình nô của mình vị kia nâng ní dục bái khó khó bị khnì ri ai ca ấp rum nâng cầm rật và bật thó có khóc nia tiệt. Mà giang tiệt bà bùm rụp rùm xa mà kì nia sân tì nút buộc mai gà hòm kháng chân nâng àm rích một kìa vư thả lọc một thư tục tục bà chê chân khám ai xa chì thamay mà đón tiệt chìa phòng khăn bà rùa phòng lăng to xuôp xem xem tiệt bùm ai cổ rộp đăng đọc từ gửi khám ai gà hòm tiàng nút bàn lời. Mùi vinh tiệt khám ai gà hòm đực nôm đòi Pol Pot nơi bì nút miền ca quam trô giang ngom vì sống nặng và tê chân. Tuốc bay sống đạch nở rốt đông xây hà nụ khách khóm sân na sông hầu chân chúc quam trô khám ai cơ hòm cái đấy có chỉ ca ất bà giáo đài. Nếu tháng ngày mà phê bà mùi mịn nghếch năm mà bọn bà mùi rồi bạch sở mùi nếu tì cồng bà rí khám ai đà miền ni nha ca riết dì nử dũng bàn bóng ca cho gần na to su mùi rồi bọc hồn tóa miền chung mùa tha phun xin bạch cho gần na ni miền sầm đại nơi đông xây hà nội chia bật nơi khăn mà bọn làm buồn đôi bát sầm mũi đỏ đá còn tại nơi chống khai osipia ban sầu vắn mẹ đất ngóm khăm ai cùng đi một pi hà nội bàn tới tay tăng xa chỉ thay chết chia gây kha bạc cùng đi khăm ai để bàn đầu chúa một chia bạc bờ chia chuẩn bạc để vọt vinh nia mà hà san đi bạc bạc ti buồn để bàn pro phật tử vì thay mà phê bờ mũi đòi thay mà phê làm buồn osipia cả nã cam mát chỉ cam mà chăm bạ để miền sa mạc chức mà phê mùi nè bàn trở tàn tằng nơi phê chỉ mùi khnê nùng sa mạc chức cà ri a gai nè dục bay bằng bề rùa có bàn trở tàn tằng phong đài cứ nè cho nô hái đại chỉ nè đực nom loài toal nấy robot hình sầm rin ri ai nè etiết grand đại chỉ nè đà tám rứ chia chấm nắp robot ní rứ robot bạ để vót sa cơ lục tại phần nong អ្នកប្រភេទចុងក្រោយនេះបានត្រូវគេផ្ដល់មុខនីតិដែលហាក់បីដូចជាសំខាន់ណាស់ប៉ុន្តែតាមការពិតទៅគឺគ្រាន់តែជាតុក្កតារបស់បកកុម្មុយនីសតែប៉ុណ្ណោះបើមានអ្នកណាច្រឡំស្មានថាគេមានមុខនីតិពិតប្រាកដមែននោះហើយហ៊ានតវ៉ាបញ្ចេញគំនិតគឺមុខជាទទួលគ្រោះថ្នាក់ជាបំខានប៉ុន្តែចំពោះអ្នកចេះរស់វិញទោះបីគេគ្មានទូនីតិធំដុំក៏គេអាចរស់ដោយស្រួលបានដែរ ហើយមានអំណាចពិតប្រកបថែមទៀតទោះជាយ៉ាងណាក្តីក្រុមសំខាន់សំខាន់នៅពេលនោះមានតែពីរប៉ុណ្ណោះគឺក្រុមប៉ែនសវណ្ណនិងក្រុមខ្មែរក្រហមដែលបានបះបោកក្នុងស្រុកប្រឆាំងនឹងរបបប៉ុលពតហើយដែលមានលោកជាស៊ីមលោកហេងសំរិនលោកហ៊ុនសែនជាអ្នកដឹកនាំនៅពេលដែលក្រុមមួយទៀតគឺក្រុមលោកសៃគូថងលោកទៀបបាញ់លោកចារៀងប្រកាន់យកខ្សែកណ្ដាលលោកហ៊ុនសែនក៏បានបង្កើតក្រុមរបស់ខ្លួនមួយទៀតដែរ đòi chờ nơi crom group pen sơ văn thong nâng từ nơi crom group kia sim hình sầm lên thong nơi pê đại group pen sơ văn riệp chòm bằng co tụm nó vô thế chủ môi crom kia sim ti crom hà nội ban sóc chất chấp pen sơ văn dọc từ túc nơi bờ tây việt nam tại mà đón đam bay rang túc cầm oi miên tụm nó chủ môi crom bồ pìa bố cứ crom robot hình sầm lên kia sim nhóm xóm sẽ trong nơi sân chốc hai nàng bò dài ông bị bệnh hàn đi bọn to tiệt nơi sắp ra cầu robot xa thi ra nã rót vào chim mình đất Campuchia để bàn trời bạc ca nơi ngày muối mặc cả cho nam bọn bầm buôn rồi chết sẽ bầm buôn trời bạc cho mốc nàng bệnh hà sầm khăn bầm giang cứ muối ca mình prom tổ tu squa pi sầm nã ông ca xa bạc chia chết bùa chia robot muối để bàn trời cái chặt tục thả chia robot bọn top đòi con to Việt Nam pi ca co sang protein gan vĩnh nơi lưới cùng nốt bạc bay đại robot Pol Pot ban bằng sau tục ỏi chỉ bị xét ca co sang chi việc hiệp sau khi bị bãi xét từ cách và phật thó nâng sức xa thì cá sầm ráp rồi chia chun đại ban bắt bóng drop sầm bắt vị chia chỉ vẽ prom trang sầm mát chiếc rusa robot kế sân tại ốc miền sầu bay anh anh đi cùng một cách robot protein Việt Nam buồn ca protein khnì rồi viên crom là vô bài pi คือกรมลูกแปนสวรรค์ได้มาปีประเทศเวียดนามนั่งกรมลูกเฮงสมรินเกียร์ซิมปูคือกรมขมายกระห้องได้บานบังบ่อประชังนั่งเปิดเปิด
2005ការប្រជុំមុខនឹងកងទ័ពខ្មែរក្រហមព្រមទាំងចលនាតស៊ូរំដោះប្រទេសកម្ពុជានានាបន្ទាប់ពីរដ្ឋសភាលើកដំបូងបង្អស់បានត្រូវតែងតាំងសម័យប្រជុំពេញអង្គលើកទី1បានចាប់ដំណើរការនៅថ្ងៃ24មិថុនាឆ្នាំ1981ហើយនៅថ្ងៃ27ខែដល់ដែរនោះរដ្ឋធម្មនុញ្ញមួយបានត្រូវប្រកាសឲ្យប្រើនៅក្នុងសម័យប្រជុំនោះរដ្ឋសភាបានតែងតាំងស្ថាប័នរដ្ឋសំខាន់ៗពីរគឺរដ្ឋាភិបាលនិងក្រុមប្រឹក្សារដ្ឋស្ថាប័នចុងក្រោយនេះមានតួនាទីជាគណៈប្រធានរដ្ឋពូគឺអង្គការនីតិបញ្ញត្តិផងអង្គការនីតិប្រតិបត្តិផងលោកហេងសំរិនបានទៅតែងតាំងជាប្រធានអង្គការនេះដែលមានសមាជិកទាំងអស់7រូបលោកជាស៊ីមបានទៅតែងតាំងជាប្រធានរដ្ឋសភាចំណែកឯលោកប៉ែនសុវណ្ណដែលជាអគ្គលេខាធិការបកបានទៅតែងតាំងជានាយករដ្ឋមន្ត្រីរដ្ឋាភិបាលលោកប៉ែនសុវណ្ណគ្រប់គ្រងប្រទេសបានត្រឹមជាង6ខែប៉ុណ្ណោះព្រោះនៅខែធ្នូឆ្នាំ1981ដល់ដែរនោះនាយករដ្ឋមន្ត្រីរូបនេះបានត្រូវគេដកហូតពីមុខតំណែងហើយបញ្ជូនទៅប្រទេសវៀតណាមបាត់ទៅបន្ទាប់ពីមានទំនាស់មួយយ៉ាងធំរវាងខ្មែរក្រហមក្រុមបូព៌ានិងអ្នកដែលមកពីហាណូយប៉ុន្តែបើយោងទៅតាមប្រភពផ្សេងទៀតការដកហូតដោយកម្រោបែបនេះគឺបណ្ដាលមកពីលោកតែនសុវណ្ណប្រមាថទីក្រុងហាណូយយ៉ាងខ្លាំងហើយចង់មានទំនាក់ទំនងផ្ទាល់ជាមួយទីក្រុងមូស្គូតែម្ដងគេសង្កេតឃើញម្យ៉ាងទៀតថានៅពេលនោះលោកប៉ែនសុវណ្ណប្រឆាំងនឹងនយោបាយអន្តោប្រវេសន៍នៃជនជាតិវៀតណាមនៅកម្ពុជាផងហើយចង់រំដោះប្រទេសកម្ពុជាឲ្យចេញផុតពីឥទ្ធិពលវៀតណាមផងប៉ុន្តែតាមការពិតទៅនៅពេលនោះខាងក្រុងខ្មែរក្រហមបូព៌ាឯនោះវិញគេយល់ថាលោកប៉ែនសុវណ្ណដែលជាអតីតអ្នកតស៊ូខ្មែរវៀតមិញមិនត្រូវមកគ្រប់គ្រងប្រទេសជំនួសពួកគេដែលជាអ្នកតស៊ូនៅក្នុងប្រទេសនោះទេបើគេវិភាគធ្វើការប្រៀបធៀបរវាងរដ្ឋាភិបាលលោកហេងសំរិនដែលបានត្រូវតែងតាំងនាថ្ងៃ8មករាឆ្នាំ1979ជាមួយនឹងរដ្ឋាភិបាលលោកប៉ែនសុវណ្ណនាថ្ងៃ2កក្កដាឆ្នាំ1981គេសង្កេតឃើញថាលោកជាស៊ីមបានត្រូវដកចេញពីការទទួលខុសត្រូវខាងក្រសួងមហាផ្ទៃហើយបានត្រូវយកលោកខាងសេរិនមកជំនួសវិញដូចនេះលោកជាស៊ីមពុំបានទទួលមុខនាយទីនីតិប្រតិបត្តិអ្វីទាំងអស់នៅក្នុងរដ្ឋាភិបាលលោកប៉ែនសុវណ្ណប៉ុន្តែបានត្រូវតែងតាំងជាប្រធានរដ្ឋសភាទៅវិញរីឯលោកហេងសំរិនវិញលោកបានទទួលមុខនាយទីជាប្រធានក្រុមប្រឹក្សារដ្ឋលោកហ៊ុនសែនដែលមានមុខនាយទីជារដ្ឋមន្ត្រីក្រសួងការបរទេសនៅក្នុងរដ្ឋាភិបាលលោកហេងសំរិនបានរក្សាទុកមុខនាយទីរបស់លោកដដែលនៅក្នុងរដ្ឋាភិបាលលោកប៉ែនសុវណ្ណសមាជិកភាគច្រើននៃរដ្ឋាភិបាលលោកប៉ែនសុវណ្ណសុទ្ធតែជាអ្នកដែលបានទទួលការវឹកវើនៅទីក្រុងហាណូយក្រោយឆ្នាំ1954ដូចជាលោកចាន់ស៊ីលោកគៀសុតលោកចាន់ភិនជាដើមក្រៅពីនោះមានបញ្ញជនមួយចំនួនដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយលោកប៉ែនសុវណ្ណផងដែរដូចជាលោកកុងសំអុលលោកឆេងផុនលោកគិតគឹមសេងលោកប៉ែនអាវុធជាដើមសង្កត់សម្គាល់បន្ថែមថានៅពេលនោះកងទ័ពវៀតណាមដែលឈរជើងនៅទឹកដីខ្មែរមានចំនួនប្រមាណ20ម៉ឺននាក់ដែលរាយគ្រប់ទីកន្លែងដើម្បីទប់ទល់នឹងកម្លាំងខ្មែរក្រហមដែលមានការគ្រប់គ្រងពីប្រទេសចិននិងសហរដ្ឋអាមេរិកនៅក្នុងសន្និសីទអន្តរជាតិមួយនៅអង្គការសហប្រជាជាតិដែលបានបើកសម័យប្រជុំនៅថ្ងៃ13រហូតដល់ថ្ងៃ17កក្កដាឆ្នាំ1981ដល់ដែរនោះអង្គប្រជុំបានទទួលយកសេចក្តីស្នើមួយរបស់ប្រទេសចិនគឺដកកងទ័ពវៀតណាមចេញឲ្យអស់ពីទឹកដីខ្មែរបន្ទាប់មករៀបចំការបោះឆ្នោតមួយដែលស្ថិតនៅក្រោមអវត្តរបស់អង្គការសហប្រជាជាតិប៉ុន្តែគ្មានការដកហូតអាវុធពីខ្មែរក្រហមដឹកនាំដោយប៉ុលពតទេខ្ញុំសូមស្ទះតំរិះសន្តិសុខហើយនឹងនិយាយនៅសប្តាហ៍ក្រោយអំពីការកសាងរបបកុម្មុយនីស្តខ្មែរមួយទៀតក្រោយថ្ងៃ7មករានៅប្រទេសកម្ពុជាដ
ដែលប្រទេសវៀតណាមនិងសហភាពសូវៀតគ្រប់គ្រងទាំងខាងផ្នែកយោធាទាំងផ្នែកនយោបាយទាំងផ្នែកសេដ្ឋកិច្ចជារបបកុម្មុយនីស្តមួយដែលឈរនឹងស្មារតីនៃសាមគ្គីភាពអន្តរជាតិនៃវណ្ណៈអធន គឺខុសពីរបបកុម្មុយនីស្តរបស់ប៉ុលពតដែលផ្អែកទៅលើគំនិតអ្នកជាតិនិយមមួយបែបដែលមានលក្ខណៈដាច់ខាតអតីតកម្មាភិបាលខ្មែរក្រហមដែលធ្លាប់ទទួលការអប់រំពីប៉ុលពតក៏ដូចជាប្រជាជនខ្មែរនិងបញ្ញវន្តខ្មែរពិបាកនឹងទទួលយកគំនិតនេះណាស់ជាពិសេសអាណានិគមកិច្ចរបស់វៀតណាមនៅតាមគ្រប់ក្រសួងនិងអង្គភាពនានា កម្មាភិបាលខ្មែរធ្វើកិច្ចការរបស់គេក្រោមការដឹកនាំរបស់អ្នកជំនាញការវៀតណាមមិនតែប៉ុណ្ណោះសោតកម្មាភិបាលគ្រប់ជាន់ថ្នាក់ត្រូវបញ្ជូនឲ្យទៅរៀននយោបាយនៅប្រទេសវៀតណាមផងទៀតរីឯវគ្គនៃការសិក្សានយោបាយនោះដែលមានថេរៈរយៈ2ខែឬ6ខែជួនកាលរាប់ឆ្នាំផងក៏មានមានគោលដៅមួយជាពិសេស គឺផ្ដល់របៀបពិចារណានយោបាយនិងទស្សនវិជ្ជាមួយថ្មីស្រឡាំងទៅឲ្យអ្នកដឹកនាំខ្មែរគ្រប់រូបនិយាយឲ្យគ្រៃគឺវិធីរៀងខួរក្បាលដោយទិសដីដែលគ្រប់គ្រងពិភពកុម្មុយនីស្តឯកទៅលើវិធីម៉ាក់សេលីនីនដែលគេចាត់ទុកថាជាទស្សនវិជ្ជាវិទ្យាសាស្ត្រកម្មវិធីសិក្សាមានជាអាចទស្សនវិជ្ជាសំភារៈនិយមវិចារវិទ្យានិងទស្សនវិជ្ជាសំភារៈនិយមប្រវត្តិសាស្ត្រ គេបង្ហាត់ឲ្យពិចារណាថាគំនិតអ្វីៗក៏ចេញមកពីសំភារៈពីរូបធាតុឬពីការពិតជាក់ស្ដែងទាំងអស់គឺគ្មានព្រះអាទិទេពណាអាចឆ្នៃប្រឌិតគំនិតបានទេក្រៅពីមូលដ្ឋានទស្សនវិជ្ជានិងប្រវត្តិសាស្ត្រនេះគេបង្ហាត់មុខវិជ្ជាផ្សេងៗទៀតដូចជាការគ្រប់គ្រងការចាត់តាំងដឹកនាំកម្មាភិបាលនិងកងទ័ពជាដើម ចំពោះអ្នកដែលមានគំនិតសិក្សាទៀបពីពេលមុនការសិក្សាទ្រឹស្ដីទស្សនវិជ្ជាកម្រិតខ្ពស់បែបនេះជាការមួយដ៏ពិបាកប៉ុន្តែគ្មានអ្នកណាអាចគេចផុតពីវគ្គសិក្សានេះបានទេចំពោះអ្នកដែលមានកម្រិតសិក្សាខ្ពស់រួចទៅហើយគេជួបនឹងការពិបាកមួយទៀតគឺតែងតែខ្វែងគំនិតជាមួយសាស្ត្រាចារ្យវៀតណាម អំពីការបកស្រាយទ្រឹស្ដីទាំងអស់នោះដោយហេតុថាតាមការពិតទៅគឺគ្រាន់តែសម្រាប់គោលដៅនយោបាយតែប៉ុណ្ណោះទំនាស់ដ៏ធំមួយគឺទំនាស់ស្ដីពីគំនិតជាតិនិយមនិងគំនិតសាមគ្គីភាពអន្តរជាតិនិយមការពារវណ្ណៈអធននៅពេលឈានទៅរកការពិតជាក់ស្ដែងនិងវឌ្ឍនភាពជាបឋមគេត្រូវកំចាត់ឲ្យអស់ពីអារម្មណ៍នៅអ្វីៗដែលគេចាត់ទុកថាសុទ្ធតែមានលក្ខណៈអត្តនោម័ត Subscibre ពូគឺការគិតផ្ដេសផ្ដាស់តែខ្លួនឯងគ្មានតក្កវិជ្ជាវិទ្យាសាស្ត្រអ្វីត្រឹមត្រូវសូត្រទ្រឹស្ដីទស្សនវិជ្ជា កម្មាភិបាលខ្មែរបានខិតខំកសាងហេដ្ឋារចនាសម្ព័ន្ធនិងក្រសួងនីមួយៗរបស់គេដោយពិបាកដោយកង្វះប្រាក់កាសនិងជំនួយគ្រប់គ្រាន់មួយវិញទៀតដោយទស្សនវិជ្ជាកុម្មុយនីស្តច្រើនចោលទាំងស្រុងនៅគំនិតដូចផ្ដើមរបស់បុគ្គលព្រមទាំងកត្តាមួយចំនួនដែលគេចាត់ទុកថាអត្តនោម័តគឺផ្ទុយពីការពិតជាក់ស្ដែង ដំណើរការសេដ្ឋកិច្ចពុំអាចមានលក្ខណៈវិជ្ជមានបានទេព្រោះតាមការពិតទៅសេដ្ឋកិច្ចមានការជាប់ពាក់ព័ន្ធជិតស្និទ្ធនិងសតិអារម្មណ៍របស់មនុស្សបើអ្វីៗត្រូវយកទៅដាក់ជាសម្បត្តិរួមទាំងអស់ទៅហើយបុគ្គលម្នាក់ៗធ្វើកិច្ចការរបស់គេឲ្យរួចតែពីដៃប៉ុណ្ណោះគេសង្កេតឃើញថាអ្វីៗដែលធ្វើទៅបានល្អគឺត្រូវតែមានប្រយោជន៍ដល់ខ្លួនគេផងដែរ ហ្គាទីរេជេណារ៉ាល់ហ្គាទីរេប៉ាក់ទីគូរីវ៉ុនដេប៉ែរដោយគ្មានគោលការណ៍នេះជាមូលដ្ឋានការកសាំងសមិទ្ធិផ្សេងៗមានការយឺតយ៉ាវរកិច្ចរកូតជាអតិបរមាទោះជាខំធ្វើក៏ឥតបានរង្វាន់ផ្លេចចិត្តអ្វីដែរដោយហេតុថាអ្វីៗក៏ដោយសារមានបដិកម្មទាំងអស់ដោយអ្នកណាក៏ដូចអ្នកណាដែរគេក៏គ្មានចិត្តចង់ ធ្វើអ្វីឲ្យបានល្អទេព្រោះអ្នកដែលត្រូវទទួលការសរសើរ
គឺតើតែចេះអែបអបបសិនជាបឋមបទពិសោធន៍ក្នុងការគ្រប់គ្រងសេដ្ឋកិច្ចដែលគេដកចេញពីប្រព័ន្ធកុម្មុយនីសគឺថាអ្នកនយោបាយនិងអ្នកដែលមានទេពកោសលច្នៃប្រឌិតមានទំនាស់គ្នារហូតគឺមិនខុសអ្វីពីរបបម៉ៅនិយមនិងរបបដឹកនាំដោយមនុស្សម្នាក់មូនូខាស៊ីប៉ុន្មានទេគឺថាអ្នកពូកែជាងបកនិងត្រូវទទួលទោស ដោយអស់ពេលវេលាខ្ញុំសូមស្ទះត្រង់នេះសិនចុះហើយនឹងនិយាយអំពីការកសាងរបបប្រជាមានិតកម្ពុជានេះបន្តទៅទៀតនៅសប្តាហ៍ក្រោយបន្ទាប់ពីបានចេញផុតពីរបបប៉ុលពតប្រជាជនខ្មែរត្រូវរៀបចំជីវភាពរបស់គេឡើងវិញប៉ុន្តែនៅគ្រាដំបូងគេស្ថិតនៅក្នុងស្ថានភាពខ្វះចំណីអាហារថ្នាំសង្កូវបន្តមកទៀតដោយបានជំនួយខ្លះៗពីអង្គការមនុស្សធម៌ ពីសហភាពសូវៀតនិងពីវៀតណាមកសិករខ្មែរបានខិតខំរៀបចំស្រែចម្ការរបស់គេឡើងវិញតាមបែបបទដូនតាប៉ុន្តែបញ្ហាដែលចោទឡើងនៅពេលនោះគឺកង្វះមធ្យោបាយបង្កបង្កើតផលរីឯមនុស្សប្រុសដែលនៅសេសសល់ពីការកាប់សម្រាប់ក្រោមរបបប៉ុលពតក៏មានចំនួនតិចក្រៃលែងដូច្នេះឃើញថាកម្លាំងផលិតកម្មសុទ្ធតែជាស្រីមេម៉ាយ ដោយសង្គមខ្មែរយើងតាំងពីដើមមកជាសង្គមមានដាធិបតីស្រាប់ហើយដោយនារីធ្លាប់ជាអ្នកដឹកនាំផ្ទះសំបីសេដ្ឋកិច្ចគ្រួសារតាំងពីសម័យអង្គរមកការរៀបចំផលិតកម្មផ្សេងៗក៏ចេះតែមានដំណើរការជាសន្សំសន្សំដើម្បីដោះស្រាយបញ្ហាកង្វះមធ្យោបាយបង្កបង្កើតផលផ្នែកកសិកម្មរដ្ឋអំណាចបានបង្កើតអង្គភាពផលិតកម្មជាបីបែប ដែលគេឲ្យឈ្មោះថាក្រុមសាមគ្គីដោយរបបហេងសំរិនជារបបកុម្មុយនីគេត្រូវលុបបំបាត់បណ្ដើបណ្ដើនៅរបបកម្មសិទ្ធិឯកជនដែលចាប់ផ្ដើមផុសបន្តិចម្ដងបន្តិចម្ដងឡើងវិញនៅពេលនោះនៅដើមដំបូងគេរក្សាទុករបៀបសេរីសិនពូគឺក្រុមសាមគ្គីប្រភេទទី3យោងទៅតាមបែបបទនេះគេចែកដីឲ្យក្រុមនិងគ្រួសារនីមួយៗរៀបចំបង្កបង្កើតផល ពូគឺធ្វើស្រែឧបករណ៍សម្រាប់ធ្វើស្រែត្រូវយកមកដាក់រួមសម្រាប់ចែកគ្នាប្រើប្រាស់រីឯផលិតផលត្រូវចែកតាមគ្រួសារនីមួយៗប៉ុន្តែគ្រួសារនីមួយៗត្រូវទុកស្រូវមួយភាគសម្រាប់លក់ឲ្យរដ្ឋរីឯបញ្ហាដែលចោទនៅពេលនោះគឺថារដ្ឋទិញស្រូវទាំងនោះដោយឲ្យតម្លៃថោកក្រៃលែងជាហេតុធ្វើឲ្យជីវភាពរបស់គេនៅតែដុនដាបដដែលទោះបីកម្រិតទូរភិក ចុះថយបន្តិចម្ដងបន្តិចម្ដងមកវិញក្តីគ្រួសារណាដែលមានស្រូវពុំគ្រប់គ្រាន់សម្រាប់លក់ឲ្យរដ្ឋត្រូវគេចោទប្រកាន់ថាលួចលក់ស្រូវឲ្យខ្មាំងពូគឺពួកខ្មែរក្រហមម្ខាងទៀតនៅក្នុងករណីបែបនេះគេពុំអាចទិញសម្ភារបំពាក់របស់របរប្រើប្រាស់សពសារពើពីរដ្ឋដោយតម្លៃថោកបានទេ នៅក្នុងតំបន់ខ្លះម្នាក់ម្នាក់រក្សាបានត្រឹម150គីឡូក្រាមប៉ុណ្ណោះនៅតំបន់ខ្លះទៀតដែលខ្មែរក្រហមខាងពលពតបានលួចចូលមកអាញាធររឹបអូសយកស្រូវអង្ករសឹងតែទាំងអស់គឺទុកឲ្យតែបន្តិចបន្តួចប៉ុណ្ណោះក៏វាបានសម្រួលដល់ប្រជាជនមួយផ្នែកដែរព្រោះគេបានទទួលផលតាមសមាមាត្ររីឯស្រូវអង្គ ដែលលោកអរ៉ាត់ជាទូទៅក៏សម្រាប់យកទៅកសាងនឹងការពារសន្តិសុខកុំឲ្យពួកពលពតធ្វើមកធ្វើបាបវិញសាជាថ្មីមួយវិញទៀតបែបផែនក្រមសាមគ្គីប្រភេទទី3នេះក៏ជាការអនុគ្រោះមួយយ៉ាងធំដែរដោយហេតុថារបបហេងសំរិនជារបបកុម្មុយនីសពូគឺរបបសាមូហភាពដែលចូលចិត្តរៀបចំធ្វើការដោយសស្រាក់សស្រាំ ហើយដែលសម្រេចសម្រួលទៅរោគអង្គមួយកំពុងច្រោចឆ្នាំងសឹងបានគឺដោយពាក្យខ្មែរតែងពោលថាគ្នាច្រើនអន្សមខ្លោចគ្នាដូចស្រមោចអន្សមឆៅអញ្ចឹងដែរទោះបីអ្នកដឹកនាំខ្មែរការជំនាន់នោះយល់យ៉ាងដូច្នេះក៏ដោយក៏គេត្រូវសម្របដាច់ខាតទៅនឹងរបបកុម្មុយនីសបើពំនុះសោតទេនឹងត្រូវគេបញ្ជូនទៅឲ្យរៀនសូត្រនៅហាណូយបៃកូនបៃចៅបៃស្រុកបៃទេសជាពំខាន បារៀនពំចេះទេគឺបើខ្លាយទៅជាជនកុម្មុយនីសឬអ្នកសមូហភាពនិយមមិនបានទេគ្មានថ្ងៃណាគេបានធ្វើមកស្រុកវិញទេគោលដៅរបស់ពួកកុម្មុយនីសនៅពេលនោះ
ឺធ្វើយ៉ាងណាដើម្បីពង្រឹងក្រុមសាមគ្គីប្រភេទទី2បន្ទាប់មកធានទៅក្រុមសាមគ្គីប្រភេទទី1តែម្ដងពូគឺក្រុមផលិតកម្មសមូហភាពទាំងស្រុងដោយអស់ពេលវេលាខ្ញុំសូមស្ទះត្រង់នេះសិនចុះហើយនឹងនិយាយបរិយាយអំពីក្រុមសាមគ្គីប្រភេទទី2និងប្រភេទទី1នៅសប្ដាហ៍ក្រោយក្រុមសាមគ្គីបង្កបង្កើតផលប្រភេទទី3ជាបែបផែនផលិតកម្មដែលប្រជាជនខ្មែរចូលចិត្តជាងគេព្រោះគេបានទទួលចំណែកផលស្រូវតាមសមាមាត្រនៃការងាររបស់គេប៉ុន្តែបែបផែនផលិតកម្មនេះបានត្រូវបកគមនីខ្មែរនៅពេលនោះរិះគន់យ៉ាងខ្លាំងដោយគេចាត់ទុកថាជាពន្លកមួយនៃលទ្ធិមូលធននិយមនៅក្នុងវគ្គនៃការសិក្សានយោបាយនានាកម្មាភិបាលឃុំសង្កាត់តែងតែទទួលការស្ដីបន្ទោសជារឿយៗព្រោះគេពុំបានបង្កលក្ខណៈប្រែក្លាយក្រុមប្រភេទទី3នេះឲ្យទៅជាក្រុមប្រភេទទី2និងទី1ដែលនាំទៅរករបបកុម្មុយនីនៅឆ្នាំ1979ក្រុមសាមគ្គីបង្កបង្កើតផលប្រភេទទី3មានចំនួន 70% ប៉ុន្តែដោយមានការគៀបសង្កត់ពីបកកុម្មុយនីចំនួននៃបែបផែនផលិតកម្មនេះបានចុះថយជាលំដាប់នៅឆ្នាំ1980គឺមាននៅសល់តែ 35% ប៉ុណ្ណោះហើយ6ឆ្នាំក្រោយមកបានចុះមកដល់ 10% តែម្ដងនៅឆ្នាំ1986ក្រុមសាមគ្គីប្រភេទទី2បានកើនមកដល់ 60% តាមបែបផែននេះដីស្រែនិងឧបករណ៍ផលិតកម្មជារបស់សមូហភាពប៉ុន្តែគ្រួសារនីមួយៗមានដីស្រែរបស់គេហើយទទួលផលដោយការងាររបស់ខ្លួនអ្នកដែលមានគោក្របីពីពេលមុនអាចរក្សាទុកជាកម្មសិទ្ធិរបស់គេបន្តមកទៀតប៉ុន្តែត្រូវឲ្យឧបករណ៍ទាំងនោះទៅឲ្យគេខ្ចីនៅក្នុងករណីដែលមានការងាររួមតែនេះគ្រាន់តែជាសភាពការជួបមុខតែប៉ុណ្ណោះព្រោះច្បាប់ជាគោលការណ៍បញ្ជាក់ថាដីស្រែក្តីគោក្របីនិងកល់ក្តីគឺសុទ្ធតែជាកម្មសិទ្ធិរបស់ប្រជាជនទាំងអស់គឺមានន័យថាគ្មានកម្មសិទ្ធិឯកជនទេនៅឆ្នាំ1982ក្រុមសាមគ្គីប្រភេទទី1ដែលជាគំរូបែបផែនផលិតកម្មតាមលទ្ធិកុម្មុយនីមានចំនួនប្រមាណពី30ទៅ38%ប៉ុន្តែបើគិតពីផលិតផលគឺមានចំនួនតិចណាស់បើប្រៀបធៀបទៅក្រុមប្រភេទទី3និងទី2បែបផែនផលិតកម្មនេះគឺរដ្ឋជាអ្នកក្តាប់ផលិតកម្មទាំងអស់គឺទាំងកម្លាំងផលិតកម្មទាំងឧបករណ៍ផលិតកម្មកសិករម្នាក់ទទួលពីរដ្ឋមកវិញនៅរបបរបស់ខ្លួនដែលគេបែងចែកទៅតាមកម្លាំងផលិតកម្មដែលមានទាំងអស់3ប្រភេទគឺប្រភេទទី1មនុស្សដែលមានអាយុពី18ទៅ55ឆ្នាំប្រភេទទី2គឺអ្នកដែលមានអាយុពី12ទៅ18ឆ្នាំប្រភេទទី3កុមារដែលមានអាយុតិចជាង12ឆ្នាំក្រុមសាមគ្គីប្រភេទទី1នេះគ្មានលក្ខណៈខុសពីការជំនន់របបកម្ពុជាប្រជាធិបតេយ្យប្រមាណទេគឺនៅក្នុងនេះហើយដែលនៅពេលនោះអ្នកដឹកនាំខ្មែរចាប់ផ្ដើមមានការរីរ៉ែជាអតិបរមារីឯបញ្ហាដែលចោទគឺថាតើសុខចិត្តឲ្យផលិតកម្មស្រូវចុះថយឬក៏បោះបង់ចោលរបបកុម្មុយនីសគឺនៅត្រង់ចំណុចនេះហើយដែលមានការខ្វែងគំនិតគ្នាមួយយ៉ាងធំរវាងអ្នកដឹកនាំខ្មែរនិងអ្នកជំនាញការវៀតណាមការមិនចុះសម្រុងគ្នាស្ដីពីការពង្រឹងនិងការលុបចោលនៃក្រុមសាមគ្គីប្រភេទទី1នេះបាននាំមកនៅវិបត្តិមួយនៅក្នុងជួរថ្នាក់ដឹកនាំនិងនៅតាមមូលដ្ឋានផលិតកម្មប៉ុន្តែនៅទីបំផុតគេក៏បានបណ្ដោយទៅតាមដំណើររបស់វាសិនគឺគោលការណ៍ផ្សេងការអនុវត្តផ្សេងបន្ទាប់ពីការតស៊ូមតិគ្នាអស់មួយរយៈពេលក្រុមសាមគ្គីប្រភេទទី1បានត្រូវពង្រឹងឡើងវិញដោយមានការចុះផ្សាយនៅស្ថិតិដែលបញ្ជាក់ថាក្រុមសាមគ្គីទី1បានទទួលផលច្រើនជាងគេប៉ុន្តែគឺនៅពេលនោះហើយដែលប្រជាជនខ្មែរនាំគ្នារត់ទៅប្រទេសថៃយ៉ាងសន្ធឹកសន្ធាប់ជាហេតុធ្វើឲ្យខ្មែរក្រហមខាងពលពតបានឱកាសកេណ្ឌប្រជាជនខ្មែរទាំងនោះទៅឲ្យវាយខ្មែរម្ខាងទៀតការស្រាវជ្រាវរកទួលលេខពិតប្រកបសច្ចានុម័ត
អំពីផលិតកម្មស្រូវនៅពេលនោះជាការពិបាកក្រៃលែងអ្វីដែលគេបានដឹងតាមរយៈរបាយការណ៍នានាគឺថាមួយឆ្នាំក្រោយរបបប៉ុលពតផលស្រូវមិនបានមួយលានតោនផងតែពេលនោះប្រជាជនមានចំនួនប្រមាណ5លាននាក់ប៉ុណ្ណោះនៅឆ្នាំ1981 82និង83ផលិតកម្មស្រូវបានកើនមួយជា2គឺស្ថិតនៅក្នុងកម្រិត1លាន800សែនតោនទោះជាយ៉ាងនេះក្តីក៏ប្រជាជនខ្មែរទូទាំងប្រទេសពុំមានជីវភាពធូរធារនៅឡើយដែរព្រោះសង្គ្រាមត្រូវបន្តទៅទៀតហើយការរៀបចំរដ្ឋបាលនិងការជួសជុលហេដ្ឋារចនាសម្ព័ន្ធជួបនឹងការខ្វះខាតគ្រប់បែបយ៉ាងជាពិសេសការកសាងមូលដ្ឋានឧស្សាហកម្មខាងផ្នែកអប់រំជាតិការខ្វះខាតមានទំហំមួយយ៉ាងធំមហិមាណាមួយគេដំណើរដកអាក្រក់ដែលខ្មែរក្រហមបានបន្សល់ទុកឲ្យពិបាកនឹងលុបបំបាត់ក្រៃលែងណាមួយអ្នកចេះដឹងក៏មានចំនួនតិចណាមួយកម្មវិធីសិក្សាមិនស្របទៅនឹងសភាពការដោយអស់ពេលវេលាខ្ញុំសូមផ្ទះត្រង់នេះសិនចុះហើយនឹងនិយាយរៀបរាប់អំពីបញ្ហាយ៉ាងនេះបន្តមកទៀតនៅសប្តាហ៍ក្រោយដោយយើងបានដឹងរួចមកហើយសង្គ្រាមដែលកើតមានឡើងនៅប្រទេសកម្ពុជានៅក្នុងអំឡុងឆ្នាំ1979មកទល់នឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីនាឆ្នាំ1991ពុំមែនត្រឹមតែជាសង្គ្រាមរវាងរបបហ៊ីងសំរិននិងចលនាតស៊ូខ្មែរប៉ុណ្ណោះទេតែជាសង្គ្រាមរវាងសហភាពសូវៀតនិងសហរដ្ឋអាមេរិកតាមរយៈការប្រជែងកម្លាំងរវាងចិននិងវៀតណាមនៅក្នុងតំបន់ផងដែរការវាយរំលំរបបខ្មែរក្រហមនៅថ្ងៃ7មករាឆ្នាំ1979ជាបរាជ័យមួយយ៉ាងធំរបស់ចិនប៉ុន្តែការវាយទឹកដីរបស់វៀតណាមនិងសហភាពសូវៀតមកក្នុងទឹកដីខ្មែរបានធ្វើឲ្យបណ្ដាប្រទេសនៃសមាគមអាស៊ានជាពិសេសប្រទេសថៃមានការភិតភ័យយ៉ាងខ្លាំងព្រោះសង្គ្រាមអាចរាលដាលចូលក្នុងប្រទេសរបស់គេផងដែរចំពោះសហរដ្ឋអាមេរិកវិញការគំរាមកំហែងរបស់សហភាពសូវៀតនិងវៀតណាមដែលបានចាប់ផ្ដើមចេញរូបរាងនៅឆ្នាំ1979នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក៏អាចនឹងធ្វើឲ្យសហរដ្ឋអាមេរិកបាត់បង់ឥទ្ធិពលរបស់គេនៅក្នុងតំបន់នោះដែរគឺនៅពេលនោះហើយដែលទីក្រុង Washington ខិតខំពង្រឹងកិច្ចការសញ្ញាទីក្រុង Manila ឡើងវិញគឺកតិកាសញ្ញាដែលដើរតួនាទីជំនួសកតិកាសញ្ញាអូតាសនៅខែមិថុនាឆ្នាំ1980សហរដ្ឋអាមេរិកបានបញ្ជូនសភាវុធយ៉ាងក្រាស់ក្រៅមកឲ្យប្រទេសជាសម្ព័ន្ធមិត្តរបស់គេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នៅចំពោះមុខសភាពការនោះប្រទេសថៃមានកង្វល់យ៉ាងខ្លាំងដោយហេតុថាសហរដ្ឋអាមេរិកមិនអាចចុះមកប្រយុទ្ធដោយផ្ទាល់បានទេមួយវិញទៀតបើប្រទេសថៃសុខចិត្តធ្វើសហការជាមួយអាមេរិកនិងចិនគឺគេគេចពំផុតពីការប្រែក្លាយប្រទេសថៃឲ្យទៅជាសមរភូមិបានទេយ៉ាងណាមិញសង្គ្រាមនេះគឺជាសង្គ្រាមតទៅនឹងសហភាពសូវៀតយ៉ាងជាក់ស្ដែងបើសហរដ្ឋអាមេរិកចាញ់សង្គ្រាមជាមួយសូវៀតនៅវៀតណាមទៅហើយសង្គ្រាមម្ដងនេះក៏មិនដឹងជាមានដំណើរបែបណាផងដែរប៉ុន្តែបើមិនទប់ទល់នឹងឥទ្ធិពលរបស់វៀតណាមនិងសូវៀតទេនោះលទ្ធិកុម្មុយនីស្តក៏នឹងអាចរៀបដាល់ចូលមកក្នុងភូមិភាគទាំងមូលដែរនៅទីបំផុតដោយខ្លាចអាមេរិកយកប្រទេសខ្លួនធ្វើជារណបដោយកើតពីពេលដែលសហរដ្ឋអាមេរិកបញ្ជូនទ័ពមកក្នុងប្រទេសរបស់គេទីក្រុងបាងកកក៏សម្រេចចងសម្ព័ន្ធភាពជាមួយចិនតែម្ដងទៅបីទីក្រុងបាងកកខិតខំពន្យល់ប្រជាជាសមាជិកសមាគមអាស៊ាននានាថាសម្ព័ន្ធភាពជាមួយចិនជាកំផែងមួយសម្រាប់ការពារតទល់និងការពង្រីកវាទឹកដីរបស់វៀតណាមនិងសូវៀតក្តីក៏នៅពេលនោះប្រទេសមួយចំនួនដូចជាប្រទេសម៉ាឡេស៊ីនិងប្រទេសឥណ្ឌូនេស៊ីជាដើមគេនៅតែយល់ថាចិនដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងការប្រជែងកម្លាំងនេះក៏ជាគ្រោះថ្នាក់មួយចំពោះប្រទេសគេដែរមិនតែប៉ុណ្ណោះសោតគេយល់ថា
សហភាពសូវៀតជាកម្លាំងមួយសម្រាប់ទប់ទល់នឹងការវាយទឹកដីរបស់ចិនទៅវិញខាងសង្ហបុរីនិងប្រទេសថៃគេជឿថាគ្រោះថ្នាក់ធំចំពោះបណ្ដាប្រទេសសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍គឺសហភាពសូវៀតតែម្ដងទោះជាមានការខ្វែងគំនិតគ្នាយ៉ាងនេះក្តីក៏ចាប់ពីឆ្នាំ1979នោះមកចិនសហរដ្ឋអាមេរិកសង្ហបុរីនិងប្រទេសថៃបាននាំគ្នាខិតខំជួយជ្រោមជ្រែងកម្លាំងតស៊ូខ្មែរដែលដេញវៀតណាមពីទឹកដីយ៉ាងសកម្មប៉ុន្តែនៅក្នុងបរិបទនៃសង្គ្រាមនៅក្នុងប្រទេសកម្ពុជាកងទ័ពខ្មែរក្រហមដឹកនាំដោយប៉ុលពតមានតួនាទីដ៏សំខាន់ជាងគេជាហេតុធ្វើឲ្យមតិអន្តរជាតិមានការអើអេព្រោះនៅពេលនោះគេបានដឹងយ៉ាងច្បាស់ថារបបប៉ុលពតជារបបប្រល័យពូជសាសន៍ឯងដើម្បីគ្របដណ្ដប់ចំណុចខ្សោយនេះគេក៏បានបង្កើតចលនាផ្សេងផ្សេងទៀតដើម្បីអមដំណើរប៉ុលពតសាជាថ្មីម្ដងទៀតប៉ុន្តែកងទ័ពវៀតណាមដែលស្ថិតនៅលើទឹកដីខ្មែរមានជំនួយយ៉ាងសន្ធឹកសន្ធាប់ពីសហភាពសូវៀតដែលចាយប្រាក់យ៉ាងច្រើនដើម្បីទប់ទល់នឹងចលនាតស៊ូខ្មែរគ្រប់គ្រងដោយប្រទេសចិនយុទ្ធសាស្ត្រដែលចិននិងអាមេរិកប្រើនៅពេលនោះគឺឯកោប្រទេសវៀតណាមតាមរយៈការកាត់ផ្ដាច់ទំនាក់ទំនងសេដ្ឋកិច្ចទោះបីវៀតណាមមានសហភាពសូវៀតជាបង្អែកក្តីក៏គេត្រូវបាត់បង់ជំនួយយ៉ាងសន្ធឹកសន្ធាប់ពីសំណាក់អតីតសម្ព័ន្ធមិត្តរបស់គេដោយអស់ពេលវេលាខ្ញុំសូមផ្ទះត្រឹមនេះសិនចុះហើយនឹងនិយាយរៀបរាប់បន្តទៅទៀតនៅសប្តាហ៍ក្រោយ។